បាទហ្នឹងហើយអត់ទៅសួរតិចបើអា Caleb Wi-Fi របស់ខ្ញុំវាប្រើព្រោះតែលូតអក្សរ L ហ្នឹងអាហ្នឹងខុសអីវិញអាហ្នឹងយើងប្រើភ្លើងលើបន្ទប់វាឬមួយក៏យ៉ាង មានជ្រាបឆក់អីហ្នឹងហ្នឹងមានជ្រាបឆក់អីអញ្ចឹងណាទាំងផ្ទះយើងមានជ្រាបឆក់ចំណាប់ឆ្លងចំណាប់វាអត់ណាហ្នឹងជ្រាបឆក់អញ្ចឹងអាហ្នឹងសិតមកសិតឡើងអាចដល់99ណាហ្នឹងហើយបើវានៅតែជ្រាបឆក់ទៀតយើងអាចបិទ function ហ្នឹងបានណាអត់ជ្រាបឆក់ហ្នឹងបើអត់ឆក់យើងទេបើឆ្លងខ្លាំងបាត់គីឡូបាត់គីឡូទៅបាត់ប្រើណាបើផ្្លាត់បើអត់មានអាហ្នឹងឆក់យើងមានបញ្ហាណាហ្នឹងហើយ បាទបាទអរគុណហ្នឹងជាមួយចាំឆែកមើលប្រហែលជាមានឆក់អីកណាយចឹងព្រោះអត់មានឆក់ខ្ញុំតែវាចេះតែលូតបាទហ្នឹងហើយបងបងនេះមិនមកអាចជួយថតជាលក្ខណៈវីដេអូរបៀប set អាហ្នឹងឡើងឬក៏ចុះឲ្យតិចបានហ្នឹងគឺមិនព្រោះខ្ញុំយកមកខ្ញុំដឹងថាដាក់ចូលប្រើ កដាស់វានៅណាកដាស់វានៅណាកដាស់ យូរហើយបាត់អស់បាត់ហើយបងអើយ ធ្វើក្នុងវីដេអូហ្នឹងទៅចឹងសិតវាសិតវាមានលេខរៀងវាមកនៅ BT អីទេ B អីទេរហូតដល់ LC LC ហ្នឹងចឹងយើងចង់ឡើងមកបានណាអញ្ចឹងពី10មីលីអាំពែដល់99 C នេះអញ្ចឹង LC ហ្នឹងយើងសិតវាអឺខ្ញុំសិត30មីលីអាំពែយើងអាចសិតដល់99អញ្ចឹងបើ99ទៀតយើងអាចសិតអស់បានអញ្ចឹងការសិតរបស់វាយើងចុចចុចអាសិតហ្នឹងមកចុចឲ្យជាប់មកនេះនេះគេលើ BT ឥឡូវយើងចុចវាតរហូតដល់ LC ហ្នឹង ខេ LC នេះឥឡូវខ្ញុំដាក់អស់ឥឡូវបើអស់ហ្នឹងបិទមកមកជ្រាបឆក់ក៏វាអត់លោតដែរប៉ុន្តែយើងអឺយើងអាចសិតវាប្រហែលក៏បានដែរត្រឹម99ណាឥឡូវតាមធម្មតាខ្ញុំសិត30អញ្ចឹងអាចយើងអាចដាក់មក50អីសិនមកបើវាលោតទៀតអាចទៅដល់70ឬក៏អីតាមជាក់ស្ដែងអញ្ចឹងណាហ្នឹងហើយណាហ្នឹង50ឬយើងសិតប្រហែលក៏បានដែរណាយើងចង់បិទយើងសិត90មកអត់សិតអស់មកណាអញ្ចឹងយើងប៉ុន្តែបិទ function ហ្នឹងហើយអញ្ចឹងយើងចុចចុចទៅចេញមកនេះចប់ទៅមកធម្មតាវិញហើយណាណាហ្នឹងអញ្ចឹងណាហ្នឹងអញ្ចឹងនៅលើទូរស័ព្ទ K55 ហ្នឹងក៏យើងអាចសិតបានដែរយើងចូលសិតមកចូលសិតមកហើយយើងចូលនេះចរន្តជាបឆក់ហ្នឹងអាឡាមហ្នឹងមិញមិញខ្ញុំខ្ញុំអស់បាញ់ខ្ញុំបិទអញ្ចឹងហ្នឹងហើយហ្នឹងខ្ញុំបិទព្រោះអស់ខ្ញុំសិតក្នុងនោះអស់ក្នុងអាអាសិតបាននេះឯងឥឡូវខ្ញុំចង់បើកវាបើកវាណាបើកវាយើងចង់សិតប៉ុន្មានក៏បានដែរនេះឃើញទេណាដល់99ហ្នឹងយើងចង់សិតប្រហែលក៏បានដែរហើយខ្ញុំសិត40ណាហើយ confirm ហ្នឹងហើយហើយអឺកាលណាមានចរន្តជាឆប់វានឹងក្រហមនៅលើ screen ហ្នឹងខមលើ screen ហ្នឹងចាំមើលវាកាត់ចរន្តជាឆប់យើងកាត់ឃើញទេនេះឃើញវាវាបង្ហាញថាមានចរន្តជ្រាបឆក់ណាអញ្ចឹងលើទូរស័ព្ទក៏យើងអាចសិតបានដែរណាហ្នឹងហើយ។